អូខេសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាបានស្វាគមន៍មកកាន់របៀបចិញ្ចឹមសត្វថ្ងៃនេះអឺបន្តមកអ្នកទាំងអស់គ្នាកុំភ្លេចជួយចុច Subscribe ហើយដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីថ្មីសូមអរគុណមកម៉ែសត្វព្រៃថ្ងៃនេះមកនិយាយរឿងសត្វស្រុកម្ដងអូខេថ្ងៃនេះសម្រាប់អ្នកដែលចាំមាន់ហ្នឹងហើយអ្នកដែលចង់និយាយថាអ្នកដែលចិញ្ចឹមមាន់អញ្ចឹងណាអ្នកដែលចិញ្ចឹមមាន់ហើយអត់ដឹងមើលជំងឺអាមិចមើលអាមិចអីអូខេថ្ងៃនេះខ្ញុំមកនិយាយប្រាប់ម៉ានតិចនិយាយម៉ានតិចអញ្ចឹងហីអូខេអ្នកទាំងអស់គ្នាបើសិនជាមាន់អ្នកទាំងអស់គ្នាឈឺអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាចិញ្ចឹមមាន់ឧទាហរណ៍បើគេចិញ្ចឹមធំធំគេចេះមើលតែយើងចិញ្ចឹមបែបពីគ្រួសារយើងចិញ្ចឹមប្រហែលជា100 200ក្បាលអីហ្នឹងយើងត្រូវមើលមាន់អាមិចហ្នឹងហីនៅក្នុងមួយខែពេលយើងនិយាយតែតាមមួយមន់ឧទាហរណ៍ថាមួយយើងត្រូវមើលជារៀងរាល់ថ្ងៃមែនយើងតាមតាមទីមួយយើងមើលតាមតាមមើលអាចវាទីមួយយើងតាមតាមមើលអាចវាហើយបើមួយយើងទីមួយតាមតាមមើលអាចវាហើយបើមួយឈឺយើងត្រូវពិនិត្យមើលអាចវាផងកន្លោមួយឧទាហរណ៍ថាមួយឈឺមួយដូចជាកុកមួយនេះដូចជាកុកហើយយើងអត់ដឹងថាវាឈឺអីគេគាត់តែយើងនឹងថាវាជាកុកហើយចឹងយើងខំដឹងវិទ្យាកុកចឹងយើងមិនឃើញអត់ម៉េចទេហើយយើងមើលអាចវាទៅអាខ្លះពេលខ្លះក៏មន់វិទ្យាកុកខ្លះវាមានរាកឈាមរាកក្រហមរាកខៀវរាកអីហ្នឹងយើងតាមដានមើលអាចផងមិនមែនថាមិនឃើញមន់វិទ្យាកុកយើងទៅទិញខាងវិទ្យាកុកអឺវាអត់ត្រូវទេពេលថាអត់ត្រូវវាខ្លះមន់ហ្នឹងមកពីវារាកអីចឹងណាមកពីកែវាអត់លេអីចឹងទៅបើអាតាក់តងគេអត់ដលីអ្នកនរគ្នាទានាអីអាចច្រកទឹកវាឆើមច្រើនទៅយើងច្រកទឹកវាច្រើនទៅកែវានឹងលីយើងបាច់មើលកែវាមិនទន់ហើយយើងច្រកទឹកដល់3ថ្ងៃទៅនឹងវានឹងជាធម្មតាវិញហីហើយយើងច្រកទឹកក៏បានយើងលេថ្នាំវីតាមីនដល់ផឹកអីចឹងណាហើយនឹងខនដាវាតាមមើលមួយនឹងអ្នកនរគ្នាបើសិនខ្ញុំនិយាយទៅមានការខុសឆ្គងមួយនេះចឹងនេះមួយនេះដោយសារវាក្តៅពេកវាក្តៅដូចថាវាក្តៅពេកណាអញ្ចឹងវាឈឺវាក្តៅពេកទៅគេវាអត់រលាយគេវាអត់រលាយហើយខ្ញុំយកមកផ្ទះហើយខ្ញុំដាក់ទឹកដាក់អីផឹកហ្នឹងហើយ